នយោបាយ30ឆ្នាំប្រតិកគេថា politics ប្រតិកគឺគាត់ខ្ពស់ណាស់ធំប៉ុណ្ណឹងគាត់មាន advisor គាត់គាត់មានជុំវិញគាត់ណាគាត់មានមេធំណាស់ជួយឲ្យរបស់ទៀតបាទហ៊ុនសែនគាត់សប្ដាហ៍នេះគាត់ថាដុកទ័រអីណាមកដូរគាត់បានគឺថាសុំបីណាឆាវឆាវនៅនៅសាមកុកដូរគាត់មិនណែបាទប៉ុន្តែរឿងមួយចេះកុំភ្លេចថារបស់ស្អីក៏ដោយវាមាន life time មានអាយុវាអាយុវាមានថ្ងៃពីណាក៏ត្រូវមានថ្ងៃសារបាទរឿងសាមកុកអាឆាវឆាវក៏ត្រូវតែមានថ្ងៃសារដូចគ្នាដែរបាទដូច្នេះកុំសង្ឃឹមថាខ្ញុំសោយរហូតខុសហើយខុសហើយបាទដូច្នេះត្រូវមានរេត្រីតគឺថាមកដល់កម្រិតហ្នឹងហើយអញថយបើកុំភ្លេចណាប្រជារាស្ត្រខ្មែរហ្នឹងចូលចិត្តអាក្រវ៉ាន់មែនទេណាប៉ុន្តែមកពីណាដូចជាសំដែងហ៊ុនសែនហ្នឹងគាត់មិនសោយលុយច្រើនណាស់ដល់ពីក្រោគាត់លេងតាមធ្វើតែបន់ធ្វើតែទៀនកុំតែជេរគេទៅធ្វើតែបន់ធ្វើតែទៀនឲ្យមកទៅកុំដោះស្រាយបញ្ហាអាយកដេញធ្លីទៅហេតុអីបានណារកមើលអីតាកាត់តា4 5,000អីតាបាទ2 2,000អីតាឲ្យអ្នកស្រុកម៉ាងធ្វើបន់ធ្វើទៀនអូបំល្អលេខ1ខ្មែរឆាប់ភ្លេចឆាប់ភ្លេចណាបាទឥឡូវទៅឆ្លងមករឿងពួកពួកពាក់កបាត់ម្ដងពួកពាក់បាត់ប្រាជ័យច្រើនណាប្រាជ័យច្រើនណាបាទមើលទៅប្រសិទ្ធិរស់សុខចលានចលានហ្នឹងមិនដាច់ឆ្ងាយទេបាទកុំភ្លេចថាលោកហ៊ុនសែនគាត់មានគូវ៉ាគាត់មានបញ្ញាខ្ញុំធ្លាប់និយាយមួយគាត់ណាហ៊ុនសែនហ្នឹងគឺជាមានគេថា IQ IQ អាចារ្យហ៊ុនសែនមាន IQ 140យើងមនុស្សធម្មតាមានតែតាមពី100ទៅ120រយសាមអាចារ្យហ៊ុនសែនមាន140ខ្ញុំធ្លាប់ប្រាប់គាត់ដែរតែសម្លាញ់មានតែ IQ ខ្ពស់អមួយឆៃនឹងយ៉ាងម៉េចអមួយឆៃដើម្បីបង្ការគេនឹងទេដើម្បីធ្វើបាបទេដើម្បីបង្ហើបបតទេនឹងទេមិនចៅអាពួកពួកខ្លះគេយកអាហ្នឹងទៅបង្ហើរួមវិញគេមិនចំណឹងមកបង្ហើទៀតគេទៅមានអាកម្រិតខ្ពស់ហ្នឹងទៅអារៀបផ្សេងទៅវិញអេអាខ្លះខ្ពស់អេខ្ញុំមិនមែនគាត់នឹងតែខ្ពស់ខ្ញុំមានគាត់នឹងថាអីដែរអាខ្ពស់ខ្ពស់ក៏មានអាខ្ពស់ខ្ពស់ជាងគេពួកគាត់ក៏ពួកអីទេចូលទាំងអស់គ្នាមើលឃើញអត់អីអត់ធ្លាលេងហ្នឹងពួកអីវាចាំ140ទៅអស់ដីអស់ធ្លាទៅអេហ្នឹងវាឃើញទាំងអស់គ្នាមកនិយាយទៀតគឺថាអាអ្នកយំលេងអស់ទឹកភ្នែកហ្នឹងរឿងជាងមិនណារឿងចេះទេដល់ត្រឡប់មករឿងយើងវិញណាសប្តាហ៍ថ្ងៃនឹងដោះស្រាយមានបញ្ហាគណៈបព្វជិជនធីបចោលទៅអត់ងាយងាកទេអត់ងាយភ្ញាក់លឹកទេມັນភ្ញាក់លឹកដែរថាបាទມັນភ្ញាក់លឹកទេប៉ុណ្ណេះហើយគឺថាអញអស់អីឲ្យចាស់ឲ្យតែដល់សោះអញប៉ុណ្ណឹងខ្ញុំយល់តាមបងបាទអត់ទេអត់កំថាអូហើយអាអ្នកស្រុកនេះទៀតលឹកងងឲ្យលឹកងងសុំទោសអាអ្នកគេយកទឹកដីមកតិចតិចមកសុំឲ្យសម្ដេចជួយបើសម្ដេចជួយមិនមែនសម្ដេចបដើគេទៅដេញលោកចឹងទេមកហៅមកឲ្យជួយដែរហាអ្នកធ្វើបាបយើងឲ្យទៅជួយគេមិនបានចឹងបានថាអានោះចេះជាង3ឆ្នាំទៀតទេ
យើងដោះស្រាយសំអត់ខ្មែរយើងទាំងអស់មិនភ្ញាក់លើកដឹងខ្លួនហូបហូបអាភ្ញាក់លើកឈុំនិយាយទៅកដឹងខ្លួនមកតែថ្ងៃណែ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 ពេលមរណៈនឹងចិត្តមកដល់ចំហើយចិត្តចិត្តដល់ចំហើយយើងមិននេះលុងរបស់គ្នានឹងហើយលុងរបស់ហ្នឹងកុំខ្ញុំថាខ្មែរអស់ហ្នឹងកុំថាអូអញមានលុយមានកាក់អាយតណូសប្រាំងគេបកកចោលរបស់ហ្នឹងគ្មានសល់មួយទេយើងពីរនាក់ហ្នឹងក៏បកកអីមិនស្រួលវិញដូចមកនៃស្ទូឌីយោនៃអេមេទ័រហ្នឹងប្រហែលមើលណាបកកអីបកកមកណាស់ដូនដល់ខូចមួយដែរអត់ខ្លៅទេហើយខ្ញុំក៏បកកអស់ហ្នឹងអាយុហ្នឹងហ្នឹងក៏មានអីទៀតឥឡូវសូមជម្រាបថានៅតែភ្នំសង់មិនបាននំពេញផងបាទលើកឡើងទៅមើលបលែមើលបកាយអញ្ចឹងទៅថាថាចូលជួឆ្នេះទាំងអស់គ្នានឹងតាំងពីមេឃុំណាចវាយស្របណាក់ដឹកនាំតាហ៊ានជីវិតទាំងអស់ត្រូវថាដោះស្រាយបញ្ហាជាតិតាម៉ាណាត់នឹងអាណាត់ក្រោយនឹងទៅទៅឲ្យទៅអត់មានយើងមានដីធ្លីទេចំណាក់ស្រុកអស់ហើយអារោងចក្រអស់នេះកុំសង្ឃឹមថាខ្មែរយើងធ្វើតែមកនឹងវាយកគ្នាវាមកតែ3លានអ្នកមកចាប់ដូរខ្ទេចឥឡូវខ្មែរយើងមកធ្វើកម្មកោឲ្យយូរមកគ្រូនៅសំណងណាគឺមកអីគេញាក់ដឹងខ្លួនឡើងវិញយើងនាំទៅធ្វើរោមានទឹកនាំដូចទូទាថាទៅថាបើមានវិណាលិចទីគ្រប់ត្រួតច្រើនពួកខ្វះបាក់ប្រាំងតែពួកខ្វះហេតុអីបានយើងធ្វើទីត្រូវតែធ្វើបាទយើងសុខចិត្តឲ្យគេចេះយ៉ាងម៉េចបាទប្រឆាំងយូរយូរទៅមានស្រួលណាស់បាទបាទតែខ្ញុំមានប្រណាំងទេបាទតែប៉ុណ្ណាខ្ញុំចង់សួរសំលួរបងមួយទៀតចុងក្រោយតើចំណោតបញ្ហាប្រទេសខ្មែរដែលពីរាប់រយឆ្នាំរហូតមកដល់បច្ចុប្បន្នហើយបញ្ហានឹងមិនធូរស្រាលឬកាន់តែធូរឡើងធូរឡើងក្នុងភាពខុសគ្នាបាទហើយទោះជាមានបញ្ហាធ្ងន់ធ្ងរយ៉ាងណាក៏ដោយខ្ញុំនៅមានសង្ឃឹមថានឹងអាចដោះស្រាយបញ្ហាបានបាទខ្ញុំផ្ដល់គំនិតរបស់ខ្ញុំតើបងគ្រប់គ្រងមិនគ្រប់គ្រងឬក៏បងអាចផ្ដល់គំនិតថ្មីមួយដែលមានសារៈសំខាន់ជាងគំនិតរបស់ខ្ញុំគំនិតរបស់ខ្ញុំទី1ក្នុងនាមយើងខ្មែរយើងកើតនៅស្រុកខ្មែរទោះជាមានបញ្ហាយ៉ាងណាក៏ដោយយើងអត់អាចហត់ចេញពីស្រុកខ្មែរទៅស្រុកកោននៅស្រុកគេទៀតទេបាទយើងមានកូនចៅយើងតទៅទៀតហើយការដំណោះស្រាយស្រួលសោះដែលខ្ញុំសង្កេតឃើញតាំងពីដើមមកដែលมันអាចដោះស្រាយរាល់បញ្ហារបស់ខ្មែរបានពីព្រោះអ្នកដឹកនាំមិនដែលស្នេហាជាតិពិតប្រាកដហើយប្រជាពលរដ្ឋក៏មិនយល់ច្បាស់ថាត្រូវហឺអ្នកដឹកនាំដើម្បីកັບពាជាតិរបៀបណាដែរប៉ិនបើសិនជាយើងមានអ្នកដឹកនាំច្បាស់លាស់អគុំភោភូតជាបរតស្បោះសរជាមួយពីបរតស្នេហាជាតិ 100% ហើយជាបរតខ្លួនឯងហ្នឹងក៏ដើរតួនាទីមួយធំបំផុតដែរត្រូវមានឆន្ទៈជាតិកុំឲ្យមានឆន្ទៈបាក់ពួកនិយមអាគ្រួសារនិយមហើយកុំឲ្យតែឯងបានស៊ីអញលក់ជាតិអញចូលរួមលក់ជាតិជាមួយគេដែរអានឹងអត់អាចដោះស្រាយបានទេដែលខ្ញុំសង្កេតឃើញតាំងពីយូរមកហើយឥឡូវនេះបើសិនជាប្រជាពលរដ្ឋដោយបងបាននិយាយ
មាញ់មិញហ្នឹងសាបងល្អណាគឺសុំឲ្យញាក់រលឹកហ្នឹងបងហើយដឹងខ្លួនដឹងខ្លួនខ្ញុំដឹងខ្លួនថាយើងផ្លាស់អាកំណត់អាក្រក់យើងយកកំណត់ល្អកំណត់ល្អយ៉ាងម៉េចគឺយើងត្រូវមានការលះបង់យើងយកបច្ចុប្បន្នជាធំទឹកដីជាធំអនាគតកូនចៅខ្មែរជាធំហើយបើមានអ្នកដឹកនាំមានកម្រិតដូចគ្នាខ្ញុំថាបញ្ហាអីក៏យើងអាចដោះស្រាយបានចាំត្រូវបងយកព័ត៌មានបាទប៉ណ្ណឹងសំដាប់ប៉ណ្ណឹងឯងត្រឹមត្រូវបាទបើសិនជាប្រជាពលរដ្ឋស្នេហាជាតិអាអ្នកដឹកនាំមិនស្នេហាជាតិក៏អត់ស៊ីចង្វាក់គ្នាដែរបាទប៉ិនបើសិនជាអ្នកដឹកនាំនឹងគេស្នេហាជាតិហើយប្រជាពលរដ្ឋគិតតែប្រយោជន៍ផ្ទាល់ខ្លួនបពុនិយមហើយឲ្យតែអញបានដុល្លារអញចូលរួមរួចជាតិជាមួយគេដែរក៏ទៅអត់រួចទេតោះតាពីនឹងស្នេហាជាតិដូចគ្នាយើងរួមរួមគ្នារាល់បញ្ហាអ្វីក៏ដោយក៏យើងអាចដោះស្រាយបានដែរខ្ញុំជឿជាក់ចឹងមិនបងយល់ឃើញថាម៉េចបាទអាហ្នឹងមានន័យថាទាំងអស់គ្នាត្រូវដឹងខ្លួនទាំងអស់គ្នាត្រូវដឹងខ្លួនបាទទាំងអស់គ្នាត្រូវដឹងខ្លួនបាទបាទថាខ្ញុំសូមអរគុណបងឥឡូវនឹងចុងក្រោយបើសិនជាបងមានពាក្យអីផ្ដាំផ្ញើទៅជាបរិបទសូមជឿបាទសូមពីរៀបរាប់បងប្អូនអស់ខំផុតនឹងគេថាមេគូមេឃុំធំផុតណាមេគូមេឃុំគឹងណាឈប់មកងើគ្រប់អីអីចឹងទៅឈប់ប្រកាន់ណោះអានេះប៉នេះហើយនោះប៉នោះអត់ទេយើងអាមេគូមេភូមិនឹងវាចែកវាចែកវណ្ណៈនៅភូមិស្រាច់ហើយគេថាឌីវីសេហើយវាចែកហើយដូច្នេះអត់មានអត់អោរួមគ្នាបានដោយលោកវិធមានប្រសាទចឹងតែខ្ញុំមិនបានរួមគ្នាដូច្នេះសូមមូលដ្ឋានរបស់គ្នានឹងដឹងខ្លួនណាស់វិញថាពេលវេលាមរណៈនឹងជិតមកដល់ហើយបើសិនតែអ្នកទាំងអស់គ្នានៅធ្វើតែរបៀបនេះទៀតណែនឹងមានគ្រោះថ្នាក់ទាំងអស់គ្នាដូច្នេះបាទតែខ្ញុំយកស្រាប់តាមលោកវិធមានថាមានពីណាដឹកនាំប្រកែអីសួរបួលហើយរួចហើយមានអ្នកគាំទ្រច្រើនអស់គ្នាហើយសង្គ្រោះជាតិដូចគ្នាដែរបើឃើញទាំងអស់គ្នាយើងមករួមគ្នាទាំងអស់គ្នាយើងអត់ខ្លាចទេបើសិនជាសង្គ្រោះជាតិហ្នឹងមានមេដឹកនាំថ្មីប្រហែលពីណាប្រកែមកយើងគ្រប់គ្រងទៅយើងទាំងអស់គ្នាទៅដើម្បីឈ្នះយើងមិនអាចបែកគ្នាបានទេមិនបែកថាអូសង្គ្រោះជាតិផ្សេងនេះផ្សេងបានគេថាទាំងអស់គ្នាត្រូវដឹងខ្លួនដឹងខ្លួនដឹងខ្លួនហើយដើម្បីណាស្រោចស្រង់ជាតិយើងមើលពីណាគាត់បើមានវិជាទេនៅនៅម្ចាស់ឆ្នោតណាគេគ្រប់គ្រងចឹងយើងសូមបីតែយើង50 50ក៏យើងត្រូវនិយាយគ្នាដែរបាទក៏បាន 100% បាទប៉ុណ្ណឹងចូលអរគុណបងអរគុណណាស់អរគុណណាស់បាទគឺបានបានអនុញ្ញាតឲ្យខ្ញុំមកបញ្ចេញវាណែនវាណែនទ្រង់យូរយូរទៅវាចង់ផ្ទុំដល់បានមួយថ្ងៃនេះដូចធូរបន្តិចបាទអរគុណបងអរគុណបាទ